ៃដែលខ្ញុំបានគ្រប់បរិកម្មវិធីខ្ញុំបានជ្រៀតពេលទៅមូលប្រសាទអង្គវត្តហើយក៏បានមើលទីជាជីវិតជាជីវិតចិត្តរីគួយយ៉ាងសូមអរគុណសម្រាប់ការនេះនេះជួយទី1កែតម្រូវជាទីជាបានដល់គួយគួយ送酒店不上班，那就是一礼拜背几班？现在是一礼拜五百五，六，六百。这个品牌，这个仪器，手工。